Alfred Nobel ជាអ្នកវិទ្យាសាស្ត្រដែលឈានមកគេដែលបានបង្កើតរំសេវផ្ទុះដ៏មានអានុភាពដែលត្រូវបានគេយកមកប្រើប្រាស់ក្នុងសង្គ្រាមសម័យទំនើបហើយគាត់ក៏ជាបុគ្គលមួយរូបដែលនៅពីក្រោយពានរង្វាន់ Nobel ដែលជាពានរង្វាន់សម្រាប់ប្រគល់ជូនបុគ្គលឆ្នាំដែលផ្ដល់នូវសេវាកម្មខាងបញ្ញាជូនមនុស្សជាតិលោក Afred Nobel បានកើតនៅថ្ងៃទី21តុលាឆ្នាំ1833ក្នុងទីក្រុង Stockholm ប្រទេសស៊ុយអែតលោកជាកូនប្រុសទី4របស់លោក Emmanuel និងអ្នកស្រី Caroline ឪពុករបស់លោកជាអ្នកច្នៃប្រឌិតការបង្កើតថ្មីនិងជាវិស្វករមួយរូបផងដែរលោក Emmanuel ធ្លាប់សាងសង់ស្ពាននិងសំណង់ជាច្រើនក្នុងទីក្រុង Stockholm ប៉ុន្តែមានឧបទ្ទហេតុមួយចំនួនកើតឡើងដូចជាការបាត់បង់នាវាដឹកសម្ភារៈសំណង់ដែលជាហេតុធ្វើឲ្យលោកសាយធនគាប់ជួនលោក Afred ក៏បានចាប់កំណើតនៅពេលនោះនៅឆ្នាំ1837លោក Emmanuel ធ្វើដំណើរទៅប្រទេសហ្វាំងឡង់និងរុស្ស៊ីដើម្បីបង្កើតអាជីវកម្មថ្មីមួយពេលនោះលោកក៏បានក្លាយទៅជាអ្នកផលិតរំសេវផ្ទុះនិងឧបករណ៍គ្រឿងម៉ាស៊ីនកាលពីកុមារភាពរបស់លោក Afred ជាកុមារដែលឧស្សាហ៍ឈឺច្រើនហើយម្ដាយរបស់លោកជាអ្នកស្និទ្ធស្នាលជាមួយលោកបំផុតលោក Afred បានបង្ហាញនូវភាពវៃឆ្លាតរបស់គាត់តាំងពីក្មេងមកពេលនោះដែលសាគ្រាសថ្មីរបស់លោក Emmanuel នៅទីក្រុង Petersburg រុស្ស៊ីទទួលបានជោគជ័យពេលនោះលោក Afred និងម្ដាយបានចាកចេញពីទីក្រុង Stockholm ដើម្បីមករួមរស់ជាមួយឪពុកនៅទីក្រុង Petersburg វិញនៅឆ្នាំ1842ពេលនោះលោក Afred ទើបតែមានអាយុ9ឆ្នាំប៉ុណ្ណោះនៅពេលដែលលោក Afred ឃើញឪពុកធ្វើការនៅក្នុងរោងជាងគ្រឿងយន្តក្មេងដែលមានចម្ងល់ច្រើនរូបនេះក៏ចាប់អារម្មណ៍លើការផលិតរំសេវផ្ទុះដោយឪពុកដែរលោក Afred ទទួលឥទ្ធិពលពីសមិទ្ធផលឪពុករបស់គាត់យ៉ាងខ្លាំងលើនេះក្មេងប្រុសរូបនេះបានចាប់ផ្ដើមរៀនសូត្រជាមួយនឹងគ្រូឯកជនមួយចំនួនហើយក៏បានបង្ហាញនូវចំណូលចិត្តក្នុងការសិក្សាយ៉ាងខ្លាំងចំពោះមុខវិជ្ជាដែលលោកសិក្សារួមមានវិទ្យាសាស្ត្រធម្មជាតិភាសានិងអក្សរសិល្ប៍នៅពេលដែលលោកមានអាយុ17ឆ្នាំគាត់រៀនចេះភាសាអាល្លឺម៉ង់អង់គ្លេសបារាំងរុស្ស៊ីនិងស៊ុយអែតយ៉ាងស្ទាត់ជំនាញដើម្បីពង្រីកទស្សនវិស័យនិងគំនិតរបស់លោក Afred ឪពុកគាត់បានបញ្ជូនឲ្យគាត់ទៅទទួលការបណ្ដុះបណ្ដាលផ្នែកវិស្វកម្មគីមីនៅឯបរទេសក្នុងរយៈពេល2ឆ្នាំលោកក៏បានទៅទស្សនាប្រទេសស៊ុយអែតអាល្លឺម៉ង់បារាំងនិងសហរដ្ឋអាមេរិកក្នុងរយៈពេល3ឆ្នាំក្រោយមកលោកក៏បានបង្កើតនូវសារធាតុផ្ទុះរាវដែលមានអានុភាពនៃសារធាតុគីមីម្យ៉ាងដែលមានឈ្មោះថា nitroglycerin សារធាតុនេះផលិតឡើងពីល្បាយ glycerin រួមផ្សំជាមួយនឹងអាស៊ីត sulfuric និងអាស៊ីត nitric ដែលជាសារធាតុរាវដែលមានហានិភ័យខ្លាំងក្លាបំផុតសារធាតុរាវនេះមានអានុភាពខ្លាំងជាងរំសេវទៅទៀតហើយគេក៏មិនអាចគ្រប់គ្រងការផ្ទុះរបស់វាបានទេប្រសិនបើវាទទួលរងនូវកម្ដៅនិងសម្ពាធដូចនេះលោក Afred ក៏ត្រឡប់មកក្រុង Petersburg វិញហើយចាប់ផ្ដើមធ្វើការនៅក្នុងរោងចក្រឪពុកគាត់ដែលផលិតបរិក្ខារយោធាកំឡុងពេលសង្គ្រាម Khmer ក្នុងពេលជាមួយគ្នានោះដែរសង្គ្រាម Khmer ក៏រលត់នៅឆ្នាំ1856ហើយក៏ជាពេលដែលក្រុមហ៊ុនឪពុករបស់លោកត្រូវខ្សែធនម្ដងទៀតហើយឪពុកលោកក៏បដូរទៅផលិតម៉ាស៊ីននាវាប្រើចំហាយទឹកវិញម្ដងមិនយូរប៉ុន្មានក្រុមហ៊ុននោះក៏ខ្សែធនមុនឆ្នាំ1859ហើយគ្រួសារ Nobel ក៏ត្រឡប់ទៅ Stockholm វិញវាមិនមែនជាការងាយងាយស្រួលប៉ុន្មានឡើយប៉ុន្តែពួកគេអាចប្រឹងប្រែងអភិវឌ្ឍឧស្សាហកម្មប្រេងនៅភាគខាងត្បូងចក្រភពរុស្ស៊ីរហូតទទួលបានផ្លែផ្កាដ៏ត្រចះត្រចង់ជាមួយនឹងជ័យជំនះនេះលោក Afred Nobel ក៏បានងាកទៅផលិតសារធាតុ nitroglycerin ជាថ្មីម្ដងទៀតដោយគាត់បានសាងសង់នៅរោងចក្រតូចមួយដើម្បីផលិតវាជាអកុសលការពិសោធន៍នៅសារធាតុផ្ទុះទាំងនោះបានធ្វើឲ្យបាត់បង់អាយុជីវិតប្អូនប្រុសរបស់លោក Emil និងអ្នកដទៃជាច្រើនទៀតនៅក្នុងការបំផ្ទុះនេះក្រោយពីមានឧបទ្ទហេតុនេះកើតឡើងអាជ្ញាធរក៏បានបិទការពិសោធន៍សារធាតុនេះនៅក្នុង Stockholmដោយសារតែបំរាមមួយនេះទើបលោក Afred បានបដូរមន្ទីរពិសោធន៍ទៅធ្វើលើកប៉ាល់មួយដែលបោះយុទ្ធការនៅក្នុងបឹង Malarin នៅឆ្នាំ1863លោក Afred បានបង្កើតឈ្នួលបំផ្ទុះមួយដែលទទួលបានប្រកាសនីយបត្រសម្រាប់បំផ្ទុះសារធាតុ nitroglycerin ឈ្នួលបំផ្ទុះនេះបានធ្វើឲ្យលោក Afred Nobel ល្បីឈ្មោះជាអ្នកច្នៃប្រឌិតនិងចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់នៅសារធាតុផ្ទុះទំនើបនេះនៅឆ្នាំ1866លោកបានរកឃើញថាការរលាយនៃ nitroglycerin ជាមួយនឹងស៊ីលីកាអាចធ្វើឲ្យវត្ថុរាវនេះក្លាយទៅជាវត្ថុដែលទន់ដែលអាចយកមកសូនជារូបរាងមូលត្រវែងបានវត្ថុនេះមានឈ្មោះថា dynamite ដែលជាពាក្យភាសាក្រិកប្រែមកវិញថាកម្លាំងវាមានអត្ថប្រយោជន៍ជាងសារធាតុ nitroglycerin ទៅទៀតព្រោះវាមានរាងជាស៊ីឡាំងដែលងាយស្រួលក្នុងការសោកបញ្ចូលរុនសម្រាប់គ្រប់រោគរ៉ែដោយសារតែ dynamite ទៅធ្វើឲ្យលោក Afred Nobel មានកេរ្តិ៍ឈ្មោះល្បីរន្ទឺពាសពេញសកលលោក
มันยุบประมาณสารทิศได้เนื้อไม้ตัวตัวกอดไอบัญจักกีไอท้ากอดเชี่ยเป็นในจักรนังเชี่ยสากรันเปิดประกอบให้กอดบ้านบรรจุสารทิศตุจังนู้โดยการบรรดาประเทศในยุโรปอเมริกและออสเตรเลียปีชนำกรอนหมอกกอดกับบ้านสร้างซองโรงจักรในมันตีปีเซาเชียงมาภัยประเทศและไก่สัตว์กันไลเพียบอจาระบอกกอดคือสถานเลือดตรองสมรรถเพียบระบอกกอดกบซ้ำในกำนัดหยดดังปีกำนัดชายประดับการบังการทำไมในวิทยาศาสตร์ดับใบคลายจิตธรรมโปโลสากรรมในชนะมือปอมปรำไปเลยจัดสปรัมโลกมารกเคยถ่าการโรลีสารทิศนิโตรคลีเซรินจมวยนังนิโตรเซลิโนได้เจสารทิศได้สร้างให้ต้นได้บังการเจสารทิศพลาสติกสปอตให้มอนได้ทนนังสปิดตักบานให้เวียเน้นอนุภาพคลังเชิงสารทิศตุธรรมดาติดในชนะมือปอมปรำไปโดยไปสปรัมปีโลกอาเฟรดโนเบลบ้านบางฮันในสารทิศปาเลสไตน์ได้เจรูเซลนิโตรคลีเซรินได้คเมมไซน์ดับโบมพอดให้วิจัยสารทิศดำสำหรับผลิตกรบกำเพลิงในกรอบใบในชนะมือปอมปรำไปโดยกายสบายกอดมันจับอารมณ์เลืออุตสาหกรรมสปีวอร์ประเทศโซใหญ่ให้ในชนะกรอยมกกอดมันติงโรงจะสโลได้เนื้อบอฟเฟอร์กับใบกรองเวมแลนด์ไปเวลียกันแต่รงเกลตมกอัดชบโช